បាទសួស្តីអរគុណបាទនៅលើអេក្រង់លោកគ្រូអត់ឃើញរូបចេញទេមិនដឹងជាទាំងអស់គ្នាអាចស្ដាប់ឮឬក៏ឃើញរូបឃើញរូបលោកគ្រូចេញទេបាទជួយខមមិនតិចមើលបាទបាទពួកអេក្រង់លោកគ្រូចេញមករៀងខ្មៅតិចអត់ដឹងថាទាំងអស់គ្នាចេញមកមើលភ្លឺធម្មតាទេបាទមើលឃើញលោកគ្រូធម្មតាទេអាចខមមិនអ្នកតិចមកបាទមានបាទអូខេរក្សាថាឃើញអញ្ចឹងរក្សាអេក្រង់លោកគ្រូអត់ឃើញទេបាទប៉ុន្តែមើលឃើញខមមិនរបស់ទាំងអស់គ្នាបាទថ្ងៃនេះមានសំណួរមួយដែលកូនសិស្សលោកគ្រូគាត់ជាអ្នកសួរណាបាទគាត់សួរចង់ឲ្យលោកគ្រូផ្ដល់នៅដំណោះស្រាយសម្រាប់ខ្លួនគាត់ដែលគាត់ទើបតែចាប់ដើមរស៊ីបើតាមមើលគាត់ចូលខែទី4ហើយបាទគាត់ចូលខែទី3ទី4ហើយអញ្ចឹងណាបាទហើយតទៅចូលអាចាប់ដើមរស៊ីដំបូងហ្នឹងនិយាយរួមរវល់មែនតើបាទរវល់មែនតើអត់មានពេលនៅក្នុងការអភិវឌ្ឍខ្លួនឯងបាទនេះគឺជាអ្វីដែលលោកគ្រូប្រមបាទអ្វីដែលលោកគ្រូប្រមមែនតើពួកអីតោះគ្នាធ្លាប់ឮលោកគ្រូនិយាយកាលពីមុនណាបាទផ្លូវមួយដែលត្រូវដើម្បីឆ្ពោះទៅរកការជោគជ័យនៅក្នុងការរកស៊ីគឺតោះគ្នាត្រូវតែរវល់ទៅលើខ្លួនឯងឲ្យខ្លាំងជាងរវល់ទៅលើការងារដែលយើងកំពុងរកស៊ីហ្នឹងយើងរវល់ហើយប៉ុន្តែត្រូវធ្វើយ៉ាងម៉េចឲ្យយើងរវល់លើការអភិវឌ្ឍខ្លួនឯងឲ្យខ្លាំងជាងការរវល់លើការងារមានន័យថាម៉េចបាទបើបងប្អូននេះរវល់មួយការងារថ្ងៃយើងទៅអញ្ចឹងណាបាទអឺយើងទៅរៀបចំគ្រឿងផ្សំដើម្បីចម្អិនយើងទៅស្វែងរកចុងភៅយើងទៅនិយាយមួយចុងភៅយើងទៅទទួលភ្ញៀវយើងទៅជួបតុកយើងទៅជួបការ៉ូអញ្ចឹងបាទនោះសតការងារហើយយើងធ្វើជាប្រចាំថ្ងៃបាទការងារទាំងអស់ហ្នឹងតោះគ្នានាំគ្នាធ្វើជាប្រចាំថ្ងៃរយៈពេលយូរគឺអត់មានការរីកចម្រើនទេបើសិនបើទាំងអស់គ្នាអត់ចំណាយពេលរវល់លើខ្លួនឯងរវល់លើខ្លួនឯងហ្នឹងរវល់អីគេនេះរវល់លើខួរក្បាលបាទតោះគ្នាត្រូវមើលថែខួរក្បាលយើងបាទហើយតោះគ្នាធ្លាប់ឮលោកគ្រូនិយាយហើយបាទលោកគ្រូធ្លាប់បានប្រាប់ទាំងអស់គ្នាថាបើខួរក្បាលយើងអត់រីកទេអាជីវកម្មយើងទោះបីមានលុយច្រើនយ៉ាងណាក៏វាអត់រីករួចដែរបាទអញ្ចឹងខួរក្បាលត្រូវរីកមុនហើយអាជីវកម្មត្រូវរីកទៅតាមក្រោយអញ្ចឹងរវល់យ៉ាងណាក៏ដោយតោះគ្នាត្រូវតែមានពេលអភិវឌ្ឍខ្លួនឯងបាទអញ្ចឹងនេះជាសំណួរដែលកូនសិស្សលោកគ្រូគាត់សួរមកលោកគ្រូធ្វើមិនទៅឥឡូវនឹងខ្ញុំរវល់ណាស់ហើយធ្វើយ៉ាងម៉េចឲ្យខ្ញុំមានពេលអភិវឌ្ឍខ្លួនឯងបាទគាត់ទៅដល់ផ្ទះវិញហត់បាត់ហើយបាទគាត់ទៅដល់ផ្ទះវិញហត់ឃើញទេហើយខ្ញុំជឿថាទាំងអស់គ្នាភាកច្រើនគឺក៏នឹងជួបមួយបញ្ហានឹងដែរបាទគឺយើងថ្ងៃយើងរវល់តែមួយការងារយើងហ្នឹងណាបាទហើយទៅពេលអញ្ចឹងទៅគឺគូក្បាលយើងអត់រីកទេអញ្ចឹងទាំងអស់គ្នាត្រូវតែមានតិចនិចដើម្បីថាទៅពេលដែលយើងទៅធ្វើការហ្នឹង8ម៉ោងនៅឬក៏កូនសិស្សលោកគ្រូអញ្ចឹងគាត់ប្រហែលជា2 10ម៉ោងទៅ4 10ម៉ោងបាទគាត់ចំណាយពេលក្នុងមួយថ្ងៃដើម្បីឲ្យអាជីវកម្មគាត់រស់បាទដើម្បីឲ្យអាជីវកម្មវារីក
គឺគាត់ចំណាយពេលគឺច្រើនមែនទែនប៉ុន្តែលទ្ធផលទៅគាត់សួរមកវិញថាលោកគ្រូខ្ញុំហាក់ដូចជាអត់បានរៀនអីទេតើធ្វើយ៉ាងម៉េចបាទគាត់សួរថាតើត្រូវធ្វើយ៉ាងម៉េចពួកអីទៅរវល់មួយការងារមែនការងារទាំងអស់គ្នាគិតមើលទៅហ៎លោកគ្រូប្រាប់ទៅរៀបចំទិញថង់ទៅរៀបចំទិញបន្លែទៅរៀបចំទិញគ្រឿងផ្សំផ្សេងទៀតការងារហ្នឹងគាត់ធ្វើប្រចាំថ្ងៃបាទអឺអាចថាគាត់ទៅរៀបចំតុកៅអីណាសម្អាតតុកៅអីហ៎គាត់ទៅរៀបចំហ៎ធ្វើអីផ្សេងផ្សេងទៀតការងារទាំងអស់ហ្នឹងធ្វើទៅវាអត់ធ្វើឲ្យខួរក្បាលយើងរីកចម្រើនទេអរគុណឃើញអត់បាទអាការងារធម្មតាក៏ធម្មតាសាមញ្ញសាមញ្ញហ្នឹងណាអញ្ចឹងតើអ្នកនត្រូវតែនៅពេលដែលយើងទៅរស់ស៊ីហ្នឹងនៅពេលដែលយើងទៅធ្វើការហ្នឹងតើអ្នកត្រូវតែចេះឆ្លៀតមកខ្លះបាទតើអ្នកត្រូវតែចេះឆ្លៀតមកខ្លះអឺឆ្លៀតមកខ្លះហ្នឹងលោកគ្រូចង់និយាយថាអឺតិចតិចលោកគ្រូមាន3ចំណុចណាដែលតើអ្នកត្រូវទៀតប៉ុន្តែឥឡូវលោកគ្រូប្រហើបខ្លះខ្លះតោះនេះត្រូវតែឆ្លៀតធ្វើយ៉ាងម៉េចឲ្យមានគំនិតថ្មីចូលទៅអាការងារធម្មតាការងារយើងធ្វើធម្មតាហ្នឹងបាទប៉ុន្តែត្រូវតែមានគំនិតថ្មីចូលទៅក្នុងអាការងារធម្មតាហ្នឹងអាហ្នឹងមិនយើងខ្លួនឯងវាអភិវឌ្ឍបាទបើយើងធ្វើការងារដែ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 ររាប់ខែរាប់ឆ្នាំខ្លួនយើងអត់អីអភិវឌ្ឍទេឃើញហ៎បាទអញ្ចឹងតោះនេះត្រូវតែចេះធ្វើយ៉ាងម៉េចប្រមូលគំនិតល្អល្អយកទៅសាកនៅកន្លែងអាជីវកម្មខ្លួនឯងណាបាទលោកគ្រូនឹងឆ្លើយទៅនឹងសំណួរមួយហ្នឹងហើយលោកគ្រូរៀបចំមាន3ចំណុចសំខាន់សំខាន់បាទដើម្បីឲ្យទាំងអស់គ្នាទោះបីជារវល់យ៉ាងណាក៏យើងនៅមានពេលដើម្បីអភិវឌ្ឍខ្លួនឯងនេះអាហ្នឹងគឺជាអ្វីដែលទាំងអស់គ្នាត្រូវដើរហើយលោកគ្រូមែនតើនៅ Business Cambodia បាទនៅ Business Cambodia កាលពីមួយឆ្នាំពីរឆ្នាំដំបូងលោកគ្រូរវល់មួយការងារមែនតើបាទស្អីក៏ធ្វើដែរសំបីតែជូតកោរោនៅ office ក៏លោកគ្រូធ្វើដែរបាទលោកគ្រូរវល់មែនតើប៉ុន្តែរវល់យើងមើលជាក់ស្ដែងបាទក្រុមហ៊ុនគឺអត់មានលុយបើកប្រាក់ខែបុគ្គលិកទេហើយសួរថាយើងតស៊ូអីតស៊ូប៉ុន្តែយើងតស៊ូនៅលើអីគេកាលពីពីរឆ្នាំដំបូងដែលលោកគ្រូចាប់ដើម BC Cambodia គឺលោកគ្រូតស៊ូតែទៅលើការងារទេអត់តស៊ូនៅលើអានេះបាទអញ្ចឹងបានលោកគ្រូចំណាយពេលដើម្បីឡាយផ្ទាល់ជាមួយទាំងអស់គ្នានឹងដើម្បីអីគេដើម្បីទាញឲ្យទាំងអស់គ្នាមានការចាប់អារម្មណ៍ធ្វើយ៉ាងម៉េចឲ្យខួរក្បាលខ្លួនឯងរីកបាទចឹងតួនាទីលោកគ្រូមែនទេធ្វើយ៉ាងម៉េចតួនាទីរបស់ Business Cambodia ធ្វើយ៉ាងម៉េចឲ្យទាំងអស់គ្នាខួរក្បាលរីកបើកាលណាខួរក្បាលរីកហើយគឺខ្លួនឯងនឹងចាប់ដើមអភិវឌ្ឍអាជីវកម្មក៏ទៅតាមនឹងដែរណាអើលោកគ្រូចូលមើល comment តិចហើយបន្ទាប់មកលោកគ្រូនឹងចាប់ដើមឆ្លើយ3ចំណុចសំខាន់សំខាន់ដែលធ្វើឲ្យទាំងអស់គ្នាទោះបីជារវល់យ៉ាងណាក៏នៅមានពេលអភិវឌ្ឍខ្លួនឯងដែរណាបាទហើយត្រូវចាំឃ្លាដែលលោកគ្រូនិយាយកាលណាខួរក្បាលយើងរីកខួរក្បាលយើងរីកមិនមែនលុយរីកទេណាបាទកុំខំទៅរកលុយទៅអ្នកខ្លះទៅខ្ចីលុយគេណា10 20ម៉ឺនដើម្បីទៅបើកហាងបាទទៅប្រមូលទុនណាបាទគុំតនាខំប្រមូលទុននៅពេលដែលខួរក្បាលយើងនៅតូចឆ្អៀតតោះនេះត្រូវតែធ្វើឲ្យខួរក្បាលយើងធំទលាយរីកបាទកាលណារីកហើយអវ័យអវ័យគឺទាំងមកទាំងអស់បាទមកទាំងធនធានបាទមកទាំងមនុស្សក៏គេចង់មកធ្វើការជាមួយយើងដែរនៅពេលដែលយើងគឺជាសហគ្រិនម្នាក់ដែលក្បាលរីកបាទមិនក្បាលរួមទេគឺក្បាលរីកបាទខួរក្បាលយើងរីកហ៎បាទ
ចឹងណាមិនទាមទាញតែភ្ញៀវទេសូម្បីតែបុគ្គលិកក៏ទាញមកដែរឃើញអត់បាទហើយលុយតោះគ្នាកុំបារម្ភបាទកុំបារម្ភលុយរាល់ថ្ងៃលុយចូលចិត្តមកនៅក្នុងដៃរបស់មនុស្សណាដែលមានគូក្បាលរីកបាទមនុស្សណាដែលមានគូក្បាលរីកមនុស្សនឹងមានលុយច្រើនណាស់នៅក្នុងដៃទោះបីលុយនឹងមិនមែនលុយគាត់ក៏ដោយគេផ្ញើលុយមួយគាត់បាទអ្នកវិនិយោគគេហៅមើលពីណាគេដែលគូក្បាលរីកអីហ៎អញ្ចឹងតើអស់គ្នាទោះបីជារវល់យ៉ាងណាត្រូវតែមានពេលអភិវឌ្ឍខ្លួនឯងធ្វើយ៉ាងម៉េចឲ្យគូក្បាលយើងវារីកណាឲ្យគូក្បាលយើងវារីកឥឡូវគ្រូមាន3ចំណុចប៉ុន្តែមុនចូលឬគ្រូសុំចូលមើលសំណួរគ្នាយើងបន្តិចមានសំណួរអីខ្លះថ្ងៃនេះណាបាទឃើញគ្នាយើងបាទមើលឃើញដូចគួយរៀនបាទមិញលោកគ្រូធំសួរបាទបាទប៉ាងប៉ាងលោកគ្រូខ្ញុំចាប់ដើមរៀនកាត់សក់ហើយបាទរៀនហើយកាលណាប្រាប់មកវិញផងប៉ាងប៉ាងបាទមែនតើអាជីវកម្មកាត់សក់នេះមានកូនសិស្សលោកគ្រូម្នាក់កំពុងតែរងចាំចាប់ដៃគូនៅក្នុងការចាប់ផ្ដើមបាទអញ្ចឹងបើប៉ាងប៉ាងអាចរួចរាល់ទេចាំតាក់ទងមកលោកគ្រូមកលោកគ្រូគូគង់ឲ្យណាបាទតោះគ្នាប្រសិនបើមានចំណងចង់រកអ្នកដៃគូដើម្បីចាប់ផ្ដើមរស់ស៊ីមួយគ្នាលោកគ្រូជួយគូគង់ឲ្យណាស្គាល់គ្នាទៅហើយសម្រាប់ចិត្តបែបណាគឺនៅលើទាំងអស់គ្នាទេហើយអាជីវកម្មកាត់សក់នេះលោកគ្រូចង់ឃើញហាង franchise គេហៅកាត់សក់របស់ខ្លួនឲ្យចេញមែនតើបាទអញ្ចឹងលោកគ្រូនឹងចំណាយពេលជួយណាប៉ាងប៉ាងបាទអឺបាទឃើញគ្នាយើងសុខស្ដីច្រើនបាទអើលោកគ្រូអត់ឃើញមានសំណួរទេបាទអូខេមានសំណួរមួយអឺវណ្ណៈបាទវណ្ណៈហេងវណ្ណៈហេងគាត់សួរថាអឺលោកគ្រូអឺតើអានសៀវភៅបែបណាទើបធ្វើឲ្យយើងឆាប់ចាំបាទមែនតើបើសិនបើយើងអានហើយបាទអឺធម្មតាតាមពិតទៅលោកគ្រូអត់ចង់ឲ្យទាំងអស់គ្នាអឺចាំយូរពេកទេបាទរឿងចាំនេះជួនកាលបើទាំងអស់គ្នាពិបាកចាំទេនេះសភៅបាទសភៅទាំងអស់ធ្វើអឺកប់ចូលទៅអឺជីវិធីដែលលោកគ្រូនេះលោកគ្រូអត់ប្រើគូក្បាលលោកគ្រូទៅចាំទេបាទលោកគ្រូអត់ប្រើគូក្បាលលោកគ្រូទៅចាំអឺនៅអាអ្វីដែលយើងអានហើយទេអត់ទេលោកគ្រូអត់ព្យាយាមចាំទេប៉ុន្តែអ្វីដែលជាគំនិតល្អល្អគឺលោកគ្រូកត់ចូលបាទហើយគំនិតដែលលោកគ្រូអាចយកទៅប្រើទៅក្នុងអាជីវកម្មបានគឺលោកគ្រូកត់ចូលហើយបាទហើយកត់ចូលហើយវិធីមួយដើម្បីឲ្យយើងរៀនអាគំនិតដែលយើងអានហើយហ្នឹងណាវាដូចគ្នាយើងសួរមិញធ្វើម៉េចឲ្យឆាប់ចាំហ្នឹងបាទវណ្ណៈសួរថាធ្វើម៉េចឲ្យឆាប់ចាំហ្នឹងយកវាយកទៅប្រើបាទគំនិតល្អយ៉ាងណាក៏ដោយបើទាំងអស់គ្នាព្យាយាមចាំហើយអត់យកទៅធ្វើណាអត់ចាំទេបាទគូក្បាលយើងអត់អាចចាំបានទេគូក្បាលយើងត្រូវការមានបទពិសោធន៍ណាគេហៅ experience ណាវាត្រូវតែមាន experience កើតឡើងនឹងគូក្បាលយើងចាំអញ្ចឹងដើម្បីឲ្យយើងអានសភៅហើយយើងចាំបានយូរត្រូវតែយើងយកអាក្លឹមដែលយើងអានហើយយកទៅអនុវត្តបាទកាលណាយើងយកអនុវត្តវាទៅជា experience វាទៅជាបទពិសោធន៍ណាវាដូចជាមានបទពិសោធន៍មួយអញ្ចឹងហើយអានឹងវាទៅជាសាច់រឿងនឹងដែលធ្វើឲ្យយើងចាំបានយូរណា
បាទសំណួរល្អបាទដើម្បីឲ្យខ្លួនឯងអាចមានការអភិវឌ្ឍបានតទៅទាំងអស់គ្នាប៉ាកែអានសភៅបាទអញ្ចឹងណាបាទអ្នកខ្លះជួនកាលសភៅគាត់កាន់ទៅតាមដៃបាទអញ្ចឹងរវល់រស៊ីយ៉ាងណាក៏ដោយសភៅនៅដៃរហូតបាទហើយទាំងអស់គ្នាមានរវល់ណារហូតដល់គ្រប់នាទីមែនទេទាំងអស់គ្នាអាចរវល់រាល់ថ្ងៃប៉ុន្តែมันអាចរវល់គ្រប់នាទីទេអញ្ចឹងទាំងអស់គ្នានៅសល់ពេល10នាទីអង្គុយបើកសភៅតិចទៅអានទៅអីហ៎អញ្ចឹងណាអញ្ចឹងទោះបីអ្នកដែលគេប៉ាកែរុស្ស៊ីបាទអ្នកដែលគេប៉ាកែរុស្ស៊ីគេចេះអភិវឌ្ឍខ្លួនឯងគឺគេកាន់សភៅកាន់អីទៅតាមខ្លួនហ្មងបាទនៅពេលណាដែលគេដូចឧទាហរណ៍ទៅតាមឡានអញ្ចឹងបើកមើលបន្តិចនៅពេលដែលឈប់សម្រាកអញ្ចឹងណាបាទនៅពេលដែលទៅអញ្ចឹងទៅរងចាំទៅជួបណាត់ជួបមួយភ្ញៀវអញ្ចឹងរងចាំប្រហែលជាកន្លះម៉ោងរងចាំភ្ញៀវកន្លះម៉ោងអញ្ចឹងគេអានសភៅបឹងកន្លះម៉ោងអស់នេះឃើញហ៎បាទអានឹងហើយគឺជាក្បួនដែលតោះគ្នាគួរតែនាំគ្នាធ្វើហើយនាំគ្នាធ្វើយ៉ាងម៉េចសំលៀងអាចជំនាញអានសភៅនឹងឲ្យប្រកែកណាអញ្ចឹងវណ្ណៈមិញលោកគ្រូបានបង្ហាញខ្លះហើយធ្វើយ៉ាងម៉េចឲ្យចាំវាបានយូរបាទវណ្ណៈគួរតែសាកមើលបែបហ្នឹងបាទចំណាយរបៀបចំណាយរៀបចំពេលវេលាផងបាទ Nester បាទ Nester គាត់ស្នើពីរបៀបរៀបចំពេលវេលាបាទមែនតើល្អបាទលោកគ្រូអាចនឹងកត់ទុកបាទរបៀបប្រើពេលវេលាណាបាទរបៀបរៀបចំតើអ្នកគ្នាសំបីតាលោកគ្រូតល់ខ្លួនឯងក៏កំពុងតែអនុវត្តធ្វើយ៉ាងម៉េចឲ្យពេលវេលាដែលរាល់ថ្ងៃដែលធ្វើនឹងឲ្យវាមានប្រសិទ្ធភាពកាន់តែកើនឡើងអញ្ចឹងណាបាទអញ្ចឹងលោកគ្រូក៏រៀបចំពេលវេលាខ្លួនឯងដែរចាំលោកគ្រូចែកជាបទពិសោធន៍ខ្លីៗខ្លះៗណាបាទនៅពេលក្រោយបាទក្នុងការគ្រប់គ្រងនិងរក្សាបុគ្គលិកជាជាងជំនាញបាទមីនីបណ្ដៃអត់ឃើញសួរអត់ដឹងសំណួរអីគេបាទខ្ញុំធ្វើការលក់តាមអនឡាញផងតើខ្ញុំគួរធ្វើយ៉ាងណាទើបលក់ដាច់ខ្លាំងបាទនៅលើក្នុង BC Cambodia មានលោកគូស៊ីធីគាត់ធ្វើវីដេអូច្រើនតទៅមួយការលក់អនឡាញណាបាទអញ្ចឹងកមុំប្តីមួយបាទឈ្មោះគាត់ណាកមុំប្តីមួយអាចចូលទៅមើលវីដេអូនៅក្នុង BC Cambodia ហើយមើលវីដេអូរបស់គូស៊ីធីទៅនឹងមានចម្លើយបាទមែនតើបើលោកគូឆ្លើយឥឡូវភ្លាមភ្លាមណាបាទលោកគូអត់ដឹងថាលក់អីទេអញ្ចឹងសំខាន់ឲ្យយើងចេះលក់អាចំណុចពិសេសបាទលក់អនឡាញហ្នឹងណាបាទបាទតើយើងចេះលក់ចំណុចពិសេសបាទហើយយើងចេះប្រើ Facebook ឲ្យខ្លាំងបាទអាពីរហ្នឹងបូកចូលគ្នាណាគឺវារួមវាធ្វើឲ្យតំណែងដែលយើងលក់ហ្នឹងណាវាតាក់ទាញទៅដល់ភ្ញៀវខ្លាំងហើយអាហ្នឹងវានឹងធ្វើឲ្យការលក់យើងវានឹងដាច់ជាងមុនណាហើយចង់បានចម្លើយលំអិតជាងហ្នឹងចាំចូលមើលទៅណាហើយមានស្រីពៅមួយដែរស្រីពៅសួរសំណួរដូចគ្នាដែរបាទជាអ្នកលក់អនឡាញធ្វើបែបណាដើម្បីឲ្យលក់ដាច់ជាងមុនអញ្ចឹងចូលមើលវីដេអូរបស់លោកគ្រូស៊ីធីទៅបន្ថែមណាលោកគ្រូគាត់ថាបញ្យល់យ៉ាងខ្លីនៅលើអនឡាញគឺប្រហែលជាទាំងអស់គ្នារាល់ថ្ងៃកំពុងប្រើ page បាទប្រើ Facebook បាទអញ្ចឹងបើទាំងអស់គ្នាកំពុងតែប្រើ page ហើយនិង Facebook ទេតើគ្នាត្រូវធ្វើយ៉ាងម៉េចចេះប្រើអា page ហ្នឹងឲ្យវាបានខ្លាំងណាហើយគន្លឹះជោគជ័យនៅក្នុង Facebook គឺធ្វើយ៉ាងម៉េចឲ្យគេ share ឲ្យច្រើនអញ្ចឹងណាបាទធ្វើយ៉ាងម៉េចឲ្យគេ share ឲ្យច្រើនអញ្ចឹងបងប្អូនត្រូវចេះរៀបចំ content បាទរៀបចំមាតិកាអាខ្លឹមសារដែលយើងត្រូវផុសនឹងផុសអីអញ្ចឹងណា
bà sẽ với chân sùm nua nó đôi mùi có một đây mùi đá chân pin nhẹ dưới ai châu từ mơ và thay tới video bỏ khu sử thí có phơi trào nó tại tôn ngưỡng ca lụ online bà vì xin á rạch tà ná có xua tha thôi bài bộ lực bài ná đại cua dục một phơi ca dì mùi bà sùm nua đi lò bà sùm nua đi lò bà ta thay đi lực hù chong ạc tiên chụp nói chụp nắp à rõm tỏ nế bắt đầu từ lỡ ca ạ vì bọt luôn ai nế còn tại đời xa viết chỉ phần này mũi này cả thì vật chùm nến cục krong bộc lực bà biết ná bà chân to đi mên tên ở viên miên vị trí tràn bà miên vị trí tràn nhớ á bà bàn tay hỏa ngay có buôn thông mũi đại lực hữu ban cập bông tại phớ hay là lực hữu thật xe đã châu nông sập hơi tịnh bày đà cô ca đô si rừng mòm á bà nó không sợ hơi nâng lực hữu bởi dỗ bi lập biếp đại tạo ọc nia thử đặt nôm bộc lực bà hay lập biếp đại lực hữu thuớ cứ tuyên mà nước mau tay mà đòn bà cứ tuyên mà nước mau tay mà đòn hay à ná có tất tích tiết đó tạo ọc nia nâng khơi nha miên miên khá nia dương trao nẹ mẹn tên bà trong mà thuơ ca mùi lực hữu đã xa hạt ấy bà tạo ọc nia ai xua luôn ai tới nẹ đại có bông tay trong mà thuơ ca mùi lực hữu tớ hai tay bạn chỉ chọn màu bà nó không nâng cư lực hữu bật đồ thời gian mấy ở miền cổ đại chẳng trả lời top mùi nâng xùm đua rồi bỏ việt ná bộ cổ lực bài ná đại cua dục màu thua ca dì mùi ná bộ xôn bảo việt ná rớt bộ cổ lực đại miền cổ đại nó không chịu vật bà ná chịu bộ cổ lực đại là ô bông phốt bà tụ bây chia sẻ nhá bắt quát ọt khua mến bà tụ bây chia chùm nến quát nơi hiện sau y tích còn tay quát cứ chịu bọc cô đại miên cô đại cho bà lúa bà vì sao vô máu cứ ở sơ khó tì chân hỏa ngay được cô cập bông tại đất nóm đời bắt đầu từ lửa cô đại chân dễ luôn krom chạp cả hôm tạo ớt lưu cô cập bông tay chậm nái bê phương dòng mấy ai bộ quát miên cô đại bà hãy bỏ cà na bộ quát miên cô đại hơi dễ luôn cứ quát phương cả cứ khẳng nè nè bà lưu cô châu chlai chỉ mỗi đang sầm đổ và thiên bọt thế này bà là vô dạng ná cứ dương nơi tại miền p là mấy ạ vì vật luôn ai đau dương phơ mày bà tìm mũi tổ ọc như thế tại đạ cô đá ư ạ vì vật luôn ai nè khá là ọc đăng thả ạ vì vật ấy bà hãy tập về ọc đăng ạ vì vật ấy chăng á mà ngay chưa tập bị khom tới bà chưa tập bị khom tới hay khom tới khu bà dương ọc đi chứ hay dương ọc đăng ạ vì vật ấy phong à. Chẳng chùm hiên tìm mũi đại tổ ọc như thế thử thuơ ná thử đăng tha phi bọn mà phê nhẹ tỏ nhẹ thử ạ phi vọt luôn trong chồng nói nà bà thử đăng chồng nói đại luôn anh thử ạ phi vọt sân bà chân tỏ nhẹ thử tờ rơ chùm niên đại tờ riêng bà đôi lực hữu phi bọn mà phê lực hữu rơ chùm niên franchise bà chân lực hữu nâng co sang thôi dòng mấy bộ mô ai cả xa tỏ ao chân thôi dòng mấy ao lực hữu miên ạ chùm niên franchise ដែលអាចជួយគ្នាយើងនៅក្នុងការចេញ franchise បានទៅអនាគតឃើញទេបាទនេះគឺជាជំនាញដែលលោកគ្រូរើសមកឃើញទេបាទហើយអញ្ចឹងតើអ្នកគ្នាក៏ត្រូវមានជំនាញដែលជាគោលដៅដែលតើអ្នកគ្នាត្រូវតែធ្វើដែរជាប្រចាំបាទហើយអញ្ចឹងទៅនៅពេលដែលតើអ្នកគ្នារើសកុំចេះតែរើសបាទគឺត្រូវតែរើសអាណាឲ្យវាចំមួយគោលដៅខ្លួនឯងបាទអ្នកខ្លះកោដៅផ្សេងទៅហើយតើពេលទៅរៀនជំនាញផ្សេងទៅបាទបងប្អូនទៅពេលអញ្ចឹងអភិវឌ្ឍខ្លួនឯងអត់ចេញទេបាទត
ទាំងអស់គ្នាអភិវឌ្ឍខ្លួនឯងអត់ចេញទេនៅពេលដែលទាំងអស់គ្នារើសជំនាញខុសពីគោលដៅណាបាទអញ្ចឹងប្រយ័ត្នណាបាទទាំងអស់គ្នាទៅរៀននៅសាលាទៅរៀនអីរៀនអស់4ឆ្នាំចេញមកវិញគឺខុសគោលដៅហើយខុសគោលដៅយើងយកជំនាញយើងមកធ្វើអីឃើញទេរៀនហើយយកទុកចោលរៀនហើយយកសញ្ញាបត្រដាក់តាំងនៅលើជញ្ជាំងបាទអត់បានប្រើទេបាទអញ្ចឹងទាំងអស់គ្នាទី1ណាត្រូវចេះដាក់គោលដៅអភិវឌ្ឍខ្លួនឯងឲ្យត្រូវទី1បាទទី2តោះគ្នាត្រូវតែចេះឆ្លៀតប្រមូលគំនិតដោយវៃឆ្លាតនេះលោកគ្រូចង់ទាញអាហ្នឹងចង់និយាយថ្ងៃហ្នឹងនិយាយអាហ្នឹងឲ្យច្រើនបំផុតបាទមិញហ្នឹងយើងនិយាយរឿងពេលដែលយើងទៅជួបភ្ញៀវកាន់សៀវភៅក្នុងដៃបាទតោះគ្នារាល់ថ្ងៃមានsmartphone មែនទេហើយ fast smartphone យើងអាចឆែកអ៊ីនធឺណិតបានតោះគ្នាអាចអានបានបាទអញ្ចឹងមុននឹងជួបភ្ញៀវអង្គុយចាំភ្ញៀវ5 10នាទីហ្នឹងកុំធ្វើអីចោលបាទតោះគ្នាត្រូវចំណាយពេលអានឃើញទេបាទអានអត្ថបទ Business Cambodia ទៅបាទឃើញទេបាទអានឹងហើយជាគេហៅថាតិចនិចនៅក្នុងការប្រមូលគំនិតដោយវៃឆ្លាតតោះគ្នាអត់ដឹងអាផ្លូវវៃឆ្លាតហ្នឹងទេគឺរោស៊ីយូយូទៅអត់មានពេលអភិវឌ្ឍខ្លួនឯងទេបាទហើយនៅក្នុងការរោស៊ីមួយថ្ងៃទៅមួយថ្ងៃគឺរវល់ទៅបាទកាន់តែរវល់ទៅវាអត់មានថ្ងៃណាមួយដែលយើងអត់រវល់ទេបាទហើយកុំរំពឹងថាថ្ងៃណាមួយរវល់អាការរវល់យើងនឹងធ្លាក់ចុះអត់មានទេបាទតតែទាំងអស់គ្នាឈប់រោស៊ីបាទតដូចជែកម៉ាអញ្ចឹងបាទរវល់អស់20ឆ្នាំមកគាត់ឈប់ធ្វើការទៅគាត់ចូលនិវត្តន៍ទៅអាហ្នឹងការរវល់យើងប្រហែលជាថយហើយអញ្ចឹងបងប្អូនត្រូវតែដឹងវិវិធីវៃឆ្លាតធ្វើយ៉ាងម៉េចប្រមូលគំនិតមកឲ្យច្រើនណាហើយប្រមូលឲ្យចំគោលដៅអញ្ចឹងទី1មិញហ្នឹងដើម្បីឲ្យបងប្អូនអាចមានពេលដើម្បីអភិវឌ្ឍខ្លួនឯងបានខ្លួនឯងមិនចេះតែអភិវឌ្ឍពីចុងក្បាលដល់ចុងជើងទេអត់ទេគេអភិវឌ្ឍដំបូងហ្នឹងចុងសក់បាទលោកគ្រូឧទាហរណ៍ឯណាបាទអញ្ចឹងបងប្អូនទៅតែរើសមកផ្នែកណាមួយនៃខ្លួនយើងបាទអញ្ចឹងយកមកអភិវឌ្ឍបាទអញ្ចឹងរើសជំនាញឲ្យត្រូវទៅហើយបន្ទាប់មកត្រូវតែដឹងក្បួនវៃឆ្លាតអញ្ចឹងវៃឆ្លាតលោកគ្រូលើឧទាហរណ៍ទី1កាន់សភុណាអស់នេះកាន់សភុជាប់ខ្លួនទៅទៅណាក៏សភុទៅហើយទៅពេលអញ្ចឹងបងប្អូនអាចអានបានឃើញទេបាទហើយកត់លោកគ្រូជាទូទៅនេះលោកគ្រូមានអា notebook អញ្ចឹងជាប់ខ្លួនរហូតបាទជាប់ខ្លួនរហូតបើអត់ជាប់ខ្លួនទេធ្វើវីដេអូឲ្យបងប្អូនអត់ចេញទេបាទហើយណាមួយគប់ក្រងអាជីវកម្មខ្លួនឯងផងណាមួយមកអង្គុយ live តលឲ្យបងប្អូនមើលមកចេញបើលោកគ្រូអត់ធ្វើអញ្ចឹងបាទបើលោកគ្រូអត់ចំណាយពេលដើម្បីខួរក្បាលយើងជួនកាលនៅពេលដែលយើងកំពុងធ្វើការហ្នឹងវាចេញគំនិតមកមួយហ៎បាទគំនិតថ្មីវាចេញមកអញ្ចឹងលោកគ្រូកប់ចូលហ៎បាទអានឹងហើយជាការប្រមូលគំនិតដោយវៃឆ្លាតណាវិធីទី1ទី2តោះគ្នាត្រូវតែយកឡានធ្វើជាថ្នាក់រៀនបាទកុំយកឡានធ្វើតែជាយានជំនិះបាទឡានដែលខ្ញុំកំពុងជិះរាល់ថ្ងៃមិនមែនជាឡានគ្រាន់តែដឹកខ្ញុំពីកន្លែងមួយទៅកន្លែងមួយទេអត់ទេវាគឺជាថ្នាក់រៀនរបស់ខ្ញុំបាទអញ្ចឹងនៅពេលដែលមុនលោកគ្រូចូលទៅដល់ក្នុងឡានបាទYouTube លោកគ្រូត្រៀមហើយណាបាទឥឡូវហ្នឹងលោកគ្រូកំពុងតែស្ដាប់សាទគូរុបាទជនជាតិឥណ្ឌាណាលោកគ្រូកំពុងតែនិយាយរួមនៅពេលលោកគ្រូតាមបុគ្គលមួយអញ្ចឹង
លោកគ្រូតាមតទៅគាត់អស់គំនិតថ្មីបើលោកគ្រូឈប់តាមបាទជាទូទៅនៅពេលដែលលោកគ្រូនៅឆ្នាំទី1ឆ្នាំទី2 BC Cambodia ណាលោកគ្រូតាមចេញមកច្រើនមែនទែនលោកគ្រូតាមរាល់ថ្ងៃបាទហើយឲ្យតែចេញមកចេញវីដេអូថ្មីចេញមកបាទចេញមកនិយាយអីថ្មីចេញមកគឺលោកគ្រូដឹងទាំងអស់អញ្ចឹងដោយសារហេតុអីគឺលោកគ្រូយកឡានយកធ្វើជាថ្នាក់រៀនអញ្ចឹងនៅលើ YouTube មានវីដេអូច្រើនណាស់អញ្ចឹងលោកគ្រូបើកស្ដាប់ចោលបាទបើកស្ដាប់ចោលហើយដល់ពេលអញ្ចឹងទៅតោះគ្នាជិះឡានឥឡូវលោកគ្រូជិះឡានអត់សូវមួម៉ៅទេជាមួយនឹងការស្ទះចរាចរណ៍អត់មួម៉ៅទេយល់អត់អត់មួម៉ៅទេបាទដោយសារហេតុអីគឺនៅពេលដែលស្ទះចរាចរណ៍ស្ទះទៅបាទស្ទះទៅបាទលោកគ្រូអត់ខាត់ពេលមួយការស្ទះចរាចរណ៍ទេដោយសារហេតុអីនៅលើឡានហ្នឹងគឺចាក់ YouTube បើក YouTube ស្ដាប់បាទអញ្ចឹងលោកគ្រូតាមដានរហងៃកំពុងតាមដានសាទគ្រូបាទគាត់ជាអ្នកនិយាយប្រហែលជាសាសនា Hindu ប៉ុន្តែគាត់និយាយរឿងជីវិតច្រើនបាទហើយអញ្ចឹងទៅលោកគ្រូកំពុងតែតាមដានរឿងជីវិតបាទរឿងជីវិតវាបែបណាអញ្ចឹងណាតាមដានរឿងជីវិតដើម្បីអីបាទតាមដានរឿងជីវិតគឺដើម្បីឲ្យគៀកខួរក្បាលយើងនេះវារឹងមាំបាទតោះនេះត្រូវតែដឹងរឿងតកតងរឿងជីវិតយើងហ៎បាទអញ្ចឹងអានេះគឺជាអ្វីដែលលោកគ្រូយកថ្នាក់យកឡានយកធ្វើថ្នាក់រៀនបាទបើទៅអស់គ្នាជិះម៉ូតូរៀងពិបាកតិចជិះម៉ូតូប្រហែលជាបើក YouTube បើចង់បើក YouTube ប្រើកាសបាទតោះនេះអាចប្រើកាសទៅហើយបើក YouTube ដាក់ទូរស័ព្ទចូលក្នុងកប៉ាល់ទៅខ្ញុំឃើញអ្នកខ្លះទូរស័ព្ទបើកបដាលជិះម៉ូតូបដាលបាទគួរថ្នាក់បាទខ្ញុំធ្វើអញ្ចឹងអញ្ចឹងតើអ្នកនេះអាចដាក់ YouTube ចូលក្នុងកប៉ៅទៅបាទដាក់ទូរស័ព្ទចូលក្នុងកប៉ៅទៅហើយពាក់កាសហីបាទអញ្ចឹងម៉ូតូយើងពេលដែលយើងជិះទៅរាល់ថ្ងៃយើងស្ទះចរាចរណ៍មែនទេបាទជួនកាលយើងជិះអស់មួយម៉ោងហីបាទមួយថ្ងៃទៅមកអស់2ម៉ោងអញ្ចឹងវិធីវៃឆ្លាតដើម្បីទាំងអស់គ្នាមានពេលបាទដើម្បីទាំងអស់គ្នាមានពេលនៅក្នុងការអភិវឌ្ឍខ្លួនឯងតោះគ្នាអាចយកបើសិនបើអ្នកដែលមានឡានយកឡានធ្វើជាថ្នាក់រៀនបើសិនបើអ្នកជិះម៉ូតូបាទដាក់ម៉ូតូដាក់ទូរស័ព្ទចូលទៅក្នុងកប៉ៅទៅហើយពាក់កាសបាទតែពេលអញ្ចឹងយើងធ្វើដំណើរកន្លះម៉ោងយើងរៀនបានកន្លះម៉ោងបើអត់បាទហើយទី2គឺយកមនុស្សប៉ាកែយកមកធ្វើជាគ្រូបាទគ្រូរបស់លោកគ្រូរបស់ខ្ញុំគឺ Steve Jobs ខ្ញុំអត់បានសុំគាត់ទេខ្ញុំយកគាត់ឆៅតែម្ដងបាទមានអស់លុយណាទេបាទអញ្ចឹងបាទតើអស់គ្នារាល់ថ្ងៃតើអស់គ្នារើសមនុស្សប៉ាកែទៅយកគាត់ធ្វើជាគ្រូបាទយកគាត់យកធ្វើជាគ្រូហើយដើម្បីយកគាត់ធ្វើជាគ្រូបានសម្រាប់លោកគ្រូគឺលោកគ្រូបើកអ្វីដែល Steve Jobs និយាយស្ដាប់ទាំងអស់សុភើដែល Steve Jobs ដែលគេទៅសេពី Steve Jobs លោកគ្រូទិញយកមកអានហ៎បាទសារព័ត៌មានដែលសេពី Steve Jobs លោកគ្រូស្ដាប់ហើយលោកគ្រូសង្ខេបគំនិតគាត់ខ្លីៗហ៎បាទអានេះគឺជាអ្វីដែលលោកគ្រូប្រមូលគំនិតដោយវៃឆ្លាតហ៎បាទហើយអញ្ចឹងតោះគ្នាណាបាទមនុស្សប៉ាកែគឺមានគ្រូប៉ាកែនៅពីក្រោយតោះគ្នាមើលទៅបាទសំបីតែចេកមកក៏មានណាម៉ាក់សាកឺបឺក៏មានដែរណាគាត់មានអ្នកទីប្រឹក្សានៅពីក្រោយបាទមានទីប្រឹក្សាប៉ាកែនៅពីក្រោយអញ្ចឹងលោកគ្រូក៏មានដែរបាទគ្រូប្រឹក្សាដែលធំជាងគេបំផុតគឺ Steve Jobs បាទអញ្ចឹងលោកគ្រូស្រង់គំនិតគាត់ណា
រហូតដល់លោកគ្រូស្រង់ហើយលោកគ្រូទៅសេគំនិតគាត់ខ្លះទៅជាគោលការណ៍នៅក្នុងការរកស៊ីបាទអញ្ចឹងលោកគ្រូរើសមនុស្សប៉កែយកមកធ្វើជាគ្រូឃើញទេបាទរើសមនុស្សប៉កែយកមកធ្វើជាគ្រូទៅពេលរើសគាត់យកមកធ្វើជាគ្រូទៅនៅពេលដែលយើងរកស៊ីជួបបញ្ហាយើងសួរទៅគាត់ទៅសួរនឹងដឹងលោកគ្រូសួរមិនទេលោកគ្រូបើក YouTube ស្ដាប់បាទហ្នឹងហើយ Steve Jobs មិនហងងាយទេជាទូទៅជារឿយរួយលោកគ្រូបើក Steve Jobs ស្ដាប់ច្រើននៅពេលដែលការងារវាអត់ទៅទៅមុខហ៎បាទដូចតកតងរឿងការធ្វើ branding អញ្ចឹងលោកគ្រូបើកមើលឲ្យមើលរបៀបដែល Steve Jobs ធ្វើ branding កសាងយីហោឃើញហ៎មើលរបៀបដែល Steve Jobs កសាងយីហោហើយទៅពេលអញ្ចឹងទៅអឺលោកគ្រូបើកស្ដាប់អ្វីដែល Steve Jobs គាត់និយាយឃើញហ៎នេះអានឹងគឺជាអ្វីដែលទាំងអស់គ្នាត្រូវតែចេះអីអញ្ចឹងនៅវិធីច្រើនទៀតណាទៅរើសខ្លួនឯងទៅរកខ្លួនឯងណាធ្វើយ៉ាងម៉េចឲ្យមានវិធីប្រមូលគំនិតដោយវៃឆ្លាតអូខេនេះជាចំណុចទី2ណាបាទនេះជាចំណុចទី2ចំណុចទី3ចំណុចទី3នេះជាចំណុចដែលខ្លឹមបំផុតបាទបន្តិចទៀតលោកគ្រូនឹងឆ្លើយទី3បាទចំណុចទី3នេះចុងក្រោយណាអរិយលោកគ្រូចង់មើលតើអ្នកគ្នាមានសំណួរអីបន្ថែមទៀតបាទនៅក្នុងឆាតនេះបាទអឺតៃមេងធីមេងបាទរ៉ូស៊ីហ៊ុនគ្នាខាតហើយដើរខ្សែលើយើងទៀតតើគួរបន្តឬឈប់មែនតើលោកគ្រូអត់ចូលចិត្តអ្នកដើរខ្សែលើទេបាទអ្នកអត់អ្នកតាមពិតទៅវាមិនមែនជាបញ្ហារឿងលុយឬក៏នេះយ៉ាងម៉េចទេប៉ុន្តែនិយាយរួមគឺរឿងទំនុកចិត្តបាទតោះគ្នាបើយើងធ្វើការមួយមនុស្សម្នាក់ដែលយើងគិតថាគាត់គឺជាមនុស្សដែលកឹបកេងគាត់គឺជាមនុស្សដែលកេងបាទកេងចំណេញពីយើងហើយយើងនៅធ្វើអញ្ចឹងទៀតមិនបានអត់បានទេអញ្ចឹងតើអស់គ្នាបើសិនបើជ្រុលចាប់ដៃនេះហើយទៅហៅគាត់មកនិយាយថាឥឡូវខ្ញុំគិតថាធ្វើចេះអត់ត្រូវទេអញ្ចឹងនិយាយអញ្ចឹងហ្មងហើយត្រូវរៀនកែគ្នាទៅវិញទៅមកអញ្ចឹងណាអឺមុននឹងយើងបែកគ្នាណាមុននឹងបែកគ្នាដោយវីដេអូមុនអញ្ចឹងលោកគ្រូប្រាប់ឲ្យហើយណាបាទអឺអុកតារាលោកគ្រូធ្វើម៉េចដើម្បីឲ្យដឹងថាខ្លួនឯងកំពុងតែធ្វើត្រូវធ្វើអ្វីមួយបាទនេះតើធ្វើម៉េចដើម្បីឲ្យដឹងថាខ្លួនឯងត្រូវធ្វើអ្វីមួយមែនតើអឺតារាប្រហែលជាអត់ទាន់មានក្តីសម័យក្នុងជីវិតទេបាទអញ្ចឹងដើម្បីឲ្យដឹងថាត្រូវធ្វើអីត្រូវតែមានក្តីសម័យជាបង្គោលណាក្តីសម័យជាបង្គោលអញ្ចឹងទៅមើលវីដេអូក្តីសម័យដែលលោកគ្រូធ្លាប់ធ្វើពីមុនមកហ្នឹងបន្ថែមទៅបាទចូល YouTube សំកសល់ណាបាទតើអ្នកគ្នាបើសិនបើអត់ទាន់ subscribe channel YouTube របស់លោកគ្រូទេ subscribe YouTube Business Cambodia ទេហើយនឹងហាងឆេង24ទេអ្នកគ្នាចូល subscribe អ្នកមួយទៅបាទគឺលោកគ្រូនិយាយពីក្តីសម័យហ្នឹងរៀងច្រើនដែរពីមុនណាបាទអញ្ចឹងឲ្យមានក្តីសម័យណាតារាមានក្តីសម័យទៅបើយើងដឹងថាតើយើងត្រូវធ្វើអីហើយបើអត់មានក្តីសម័យទេគេអោសយើងទៅហើយមកវិនិយោគមួយខ្ញុំហ៎មកវិនិយោគមួយយើងគេទាញទៅគេយកលុយយើងទៅបាក់បាទហើយបើប៉ះមនុស្សល្អអីទេប៉ះមនុស្សដែលអាក្រក់យកលុយយើងហើយទៅបាត់បាទហើយទៅប្តឹងគេទៅអត់ឈ្នះគេទេបាទព្រោះលុយនៅក្នុងដៃគេហើយហ៎បាទពិសាលតារាលោកគ្រូធ្វើបែបណាទើបផ្ដោតអារម្មណ៍បានយូរនឹងមិនបោះបង់បាទផ្ដោតអារម្មណ៍គឺជាការងារសំខាន់មែនតើបាទ
បងប្អូនគ្នាចង់អភិវឌ្ឍខ្លួនឲ្យបានខ្លាំងបាទលោកគ្រូផ្ដោតលើជំនាញលក់មួយឆ្នាំពេញលោកគ្រូផ្ដោតលើជំនាញដឹកនាំក៏ជិតមួយឆ្នាំដែរឥឡូវលោកគ្រូដាក់ផ្ដោតទៅលើ franchise 2020ឥឡូវលោកគ្រូចាប់ផ្ដើមហើយចុង2019នេះលោកគ្រូកំពុងតែចាប់ផ្ដើមហើយផ្ដោតទៅលើ franchise អញ្ចឹងណាបាទធ្វើយ៉ាងម៉េចដើម្បីឲ្យផ្ដោតទៅលើ franchise បានយូរនឹងជារួមតលតាមិញតារាបាទតារាក៏សួរណាវាតលតាយើងនិយាយរួមឃើញប្រយោជន៍ចេញពីអាគោលដៅនឹងមួយបាទអាការងារដែលយើងកំពុងធ្វើហ្នឹងណាគឺជាការងារដែលត្រូវណាតើអ្នកនេះត្រូវតែមានជំនឿអញ្ចឹងណាបាទបើតើអ្នកនេះអត់ដឹងថាអាការងារហ្នឹងជាការងារដែលត្រូវទេគឺយើងផ្ដោតទៅលើវាអត់បានយូរទេបាទផ្ដោតនឿយណាយជាមួយនឹងអាការងារហ្នឹងហើយឈប់បដ ாய் គេហ៎អញ្ចឹងត្រូវតែហៅប្រយោជន៍ចេញពីអាការងារហ្នឹងបាទហើយវាយ៉ាងម៉េចឲ្យមើលថាអាការងារដែលយើងកំពុងធ្វើហ្នឹងវាជាការងារត្រូវវាស្របជាមួយនឹងក្តីសម័យយើងហ៎បើអត់ស្របទេតោះគ្នាធ្វើយូរយូរទៅហើយអត់ចំណេញទៀតបោះចោលមកហើយតទៅគេដែលគេទោះបីជាខាតក៏ដោយក៏គេនៅផ្ដោតដែរបាទគេផ្ដោតរហូតដល់លែងខាតអញ្ចឹងហើយតទៅអញ្ចឹងទៅគេរើសយកអាការងារដែលចំជាមួយក្តីសម័យគាត់យកមកធ្វើទៅហើយអាក្តីសម័យហ្នឹងយកមកលួងគាត់ប្រើហ៎ហើយនៅពេលដែលបងប្អូនធ្វើណាត្រូវរៀនចេះលើកទឹកចិត្តខ្លួនឯងជាពិសេសអាជោគជ័យទូណាបាទការងារទាំងអស់ដែលបងប្អូនកំពុងធ្វើហ្នឹងវាតែងតែមានអាជោគជ័យទូបាទអញ្ចឹងបងប្អូនត្រូវយកអាជោគជ័យទូហ្នឹងយកមកលើកទឹកចិត្តខ្លួនឯងទៅអញ្ចឹងវាធ្វើឲ្យយើងនៅតែផ្ដោតទៅលើការងារហ្នឹងរហូតបាទលោកគ្រូលើកឧទាហរណ៍ថាលោកគ្រូអត់ចូលចិត្តនិពន្ធទេស្អប់និពន្ធណាបាទតាំងពីនៅរៀនណាបាទអត់ចូលចិត្តសរសេរទេក៏ចូលចិត្តសរសេរទេហើយចុះហេតុអីបានជាលោកគ្រូផ្ដោតទៅលើការសរសេររហូតដល់ឥឡូវហេតុអីបានជាលោកគ្រូចេញសភៅបានហ៎បាទគឺដោយសារលោកគ្រូចេះអបអរជាមួយនឹងអានេះសារដែលបងប្អូនអរគុណបាទសារដែលបងប្អូនអរគុណនឹងជាកម្លាំងចិត្តមួយធំមែនទែនសម្រាប់ខ្លួនឯងហ៎បាទតែពេលអញ្ចឹងទៅវាធ្វើឲ្យលោកគ្រូមានទឹកចិត្តនៅក្នុងការបដោតទៅលើការសរសេរហ្នឹងឲ្យច្រើនទៅច្រើនទៅច្រើនទៅហើយឥឡូវហ្នឹងមានអារម្មណ៍ថាខ្លួនឯងចូលចិត្តសរសេរបាទតោះនេះមនុស្សយើងអញ្ចឹងពេលខ្លះតោះនេះចូលចិត្តតែធ្វើអាណាដែលខ្លួនឯងចូលចិត្តបាទប៉ុន្តែអ្វីដែលខ្លួនឯងអត់ចូលចិត្តតោះនេះអត់បានធ្វើទេតោះនេះបាត់ឱកាសហើយណាបាទឥឡូវដូចលោកគ្រូអញ្ចឹងតោះបើទៅលោកគ្រូអត់សូវខ្វល់រឿងថាលោកគ្រូចូលចិត្តមិនចូលចិត្តទេបាទអាការងារមួយហ្នឹងសំខាន់ដើម្បីសម្រាប់ក្តីសម័យដែលខ្លួនឯងមានបាទក្តីសម័យជាអ្វីដែលខ្លួនឯងចូលចិត្តបាទយើងត្រូវតែធ្វើការងារខ្លះដែលយើងមិនចូលចិត្តបាទតើអ្នកនេះត្រូវតែបខំខ្លួនឯងខ្លះអញ្ចឹងមិនយើងអាចបដោតបានណាបាទសំណួរផតារាមិញក៏សួរល្អបាទអឺមានគ្នាយើងមួយទៀតបាទថៃលក្ខសួស្តីគ្រូខ្ញុំសូមសួរសំណួរមួយធ្វើដោយម្ដេចទៅអារម្មណ៍មូលសូមអរគុណទុកជាមុនបាទអឺលក្ខបាទគាត់លក្ខគាត់សួរថាធ្វើម៉េចឲ្យមានអារម្មណ៍មូលបាទមានគ្នាយើងខ្លះគាត់ទៅសមាធិបាទអឺខ្ញុំអត់ទាន់បានសាកទេប៉ុន្តែឃើញគ្នាយើងថាមានលទ្ធផលល្អច្រើនដែលធ្វើឲ្យយើងអារម្មណ៍មូលប៉ុន្តែវិធីសម្រាប់ដែលលោកគ្រូធ្វើអារម្មណ៍មូលគឺអាដូចលោកគ្រូកំពុងតែតាមដានស្ដាប់សាទគូរូបាទឈ្មោះគាត់ណាបាទបងប្អូនអាចវាយនៅក្នុង YouTube ទៅឃើញហើយសាទគូរូ
បាទលោកគ្រូស្ដាប់ហើយលោកគ្រូស្ដាប់គាត់និយាយពន្យល់ពីជីវិតណាថ្ងៃណាមួយប្រហែលជាលោកគ្រូយកអាចឹងៗយកមកពន្យល់ដល់អ្នកនេះដែរដើម្បីអីគេធ្វើយ៉ាងម៉េចឲ្យអារម្មណ៍យើងមានមូលណាបាទអារម្មណ៍យើងនៅមូលនៅពេលដែលយើងឈប់ខ្វាយខ្វល់នៅពេលដែលយើងឈប់អារម្មណ៍អញ្ចឹងណាបាទហើយអញ្ចឹងទៅដល់អ្នកនេះដើម្បីឲ្យអារម្មណ៍មូលឥឡូវវិធីដែលលោកគ្រូកំពុងតែធ្វើហ្នឹងអារម្មណ៍លោកគ្រូប្រហែលជាមិនទាន់មូល100%ទេបាទប៉ុន្តែឥឡូវកំពុងតែធ្វើឲ្យខ្លួនឯងមានអារម្មណ៍មូល100%ឥឡូវហ្នឹងអារម្មណ៍នេះវាមូលវាចូលប្រហែលជា70%ហើយណាបាទលោកគ្រូនឹងធ្វើឲ្យមូល100%ទោះបីជាមានខ្ជុះភ្លៀងយ៉ាងណាក៏ដោយទោះបីជាមានបញ្ហាអ្វីក៏ដោយគឺអារម្មណ៍លោកគ្រូនៅតែមូល100%បាទប៉ុន្តែឥឡូវហ្នឹងអត់ទាន់មូល100%ទេប៉ុន្តែអាផ្លូវដែលលោកគ្រូកំពុងតែធ្វើហ្នឹងគឺលោកគ្រូកំពុងតែសិក្សារឿងជីវិតបាទតោះគ្នានៅពេលតែតោះគ្នាយល់រឿងជីវិតច្រើនណាធូរហ្មងណាបាទអារម្មណ៍យើងគឺធូរហ្មងបាទលោកក៏ទៅទីហោថាអ្វីដែលយើងគិតណាវាជះអតិពលទៅអ្វីដែលយើងមានអារម្មណ៍បាទតោះគ្នាមានអារម្មណ៍ថាល្អជាងណាមានអារម្មណ៍សบายចិត្តនៅពេលដែលតោះគ្នាគិតថាយើងវាល្អជាងអីចឹងណាបាទនេះអារបៀបដែលយើងគិតហ្នឹងវានឹងជះឥទ្ធិពលទៅដល់របៀបដែលយើងមានអារម្មណ៍ហ៎អានេះលោកគ្រូកំពុងលោកគ្រូទៅមហានមិញមិញហ្នឹងបាទកំពុងតែស្ដាប់គាត់ពន្យល់មិញមិញហ្នឹងបាទប៉ុនស្ដាប់គាត់ពន្យល់ហើយយើងចាប់ដើមថាចុះមហេតុអីមិនជាយើងត្រូវប្រៀបធៀបគេបាទអញ្ចឹងណាបាទហើយអ្នកខ្លះនិយាយឌឺគ្នាចុះឡើងអញ្ចឹងណាហើយទៅប្រអាប់គេផ្សេងដើម្បីឲ្យខ្លួនឯងមើលទៅលិចខ្ពស់ជាងគេអីចឹងណាហើយតទៅពេលចឹងទៅម្នាក់ហ្នឹងអារម្មណ៍អត់មូលទេបាទអារម្មណ៍អត់មូលទេអញ្ចឹងតអស់គ្នាធ្វើយ៉ាងម៉េចដើម្បីអារម្មណ៍មូលផ្លូវដែលលោកគ្រូកំពុងធ្វើហ្នឹងគឺរៀនពីជីវិតបាទតអស់គ្នាគិតមើលមកយើងរាល់ថ្ងៃគ្រាន់តែផ្ញើខ្លួនលើផែនដីណាហើយចុះហេតុអីចាំបាច់ទៅលុបលុនម៉េចតអស់គ្នាខ្វល់ទេតអស់គ្នាស្លប់ឆ្ងល់ទេហើយតែបានជាគ្នាយើងខ្លះរហូតទៅដល់បំពេញទំនុកចិត្តរបស់អ្នកដតីដើម្បីបានប្រយោជន៍ដើម្បីយកលុយមកបាទហើយអ្នកខ្លះលុយចាយអស់ហើយនៅខំទៅបំពេញបាទទៅលួចលុយគេទៅបន្លំលុយគេបាទអញ្ចឹងណាបាទយកមកធ្វើអីបាទនៅពេលដែលខ្លួនឯងមកហើយគឺត្រូវទៅវិញណាមែនទេបាទយើងមានពីណាគេដែលអាចនៅរហូតបាទអ្នកដែលមានដៅរហូតដល់100ឆ្នាំមានតិចមែនតើបាទហើយអញ្ចឹងណានេះយើងយកអញ្ចឹងអញ្ចឹងណារឿងជីវិតណាយករឿងជីវិតរឿងពិតនៃជីវិតណាខ្ញុំគិតថាជីវិតគឺអស្ចារ្យមែនតើបាទជីវិតគឺអស្ចារ្យមែនតើបាទអ្នកថ្មីកើតមកត្រូវតែមានអ្នកស្លាប់ទៅវិញបាទនេះអាវត្តនៃជីវិតហ្នឹងណាវាធ្វើឲ្យអារម្មណ៍ខ្ញុំរៀងស្ងប់មូហ៎អញ្ចឹងលោកគ្រូគិតថាមិញលក្ខអាចហាត់តាមលោកគ្រូទៅប្រហែលជានេះដែរបាទអាចគួសមដែរបាទសិនាងស្ដាប់កាសពេលជិះស្ដាប់មិនសូវច្បាស់ទេលោកគ្រូបាទប្រហែលជាអាចមានអាកាសណាដែលអាចគុណភាពវាល្អតិចទៅបាទប៉ុន្តែស្ដាប់បដាបដាមើលចរាចរផងបាទមើលចរាចរផងបាទស៊ីវិនស៊ីវិនបាទខ្ញុំធ្វើការ8ម៉ោងស្ដាប់លោកគ្រូរហូតមិនចេះស្ដាប់ចម្រៀងទេបាទអរគុណបាទស៊ីវិន
សង្ឃឹមថាលោកគ្រូនឹងព្យាយាមធ្វើវីដេអូឲ្យបងប្អូនគ្នាស្ដាប់ឲ្យខួរក្បាលចាប់ដើមរីកបាទគោលដៅធំជាងគេបំផុតដែលលោកគ្រូធ្វើវីដេអូហ្នឹងគឺដើម្បីឲ្យខួរក្បាលទាំងអស់គ្នាទូលំទូលាយជាងមុនបាទហើយមែនតើវាមិនមែនចេញមកពីអ្វីដែរលោកគ្រូជាកំណត់ខ្លួនឯងទេលោកគ្រូប្រមូលមកពីគេដែរទេបាទអញ្ចឹងយើងរៀនតតគ្នាអញ្ចឹងលោកគ្រូស្ដាប់ពួកបរទេសមួយចំនួនបាទអ្នកប៉ាកែប៉ាកែបរទេសមួយចំនួនហើយលោកគ្រូយកមកពិភាក្សាខ្លះខ្លួនឯងគិតចេញជាកំណត់ខ្លួនឯងខ្លះខ្លះអញ្ចឹងណាហើយអញ្ចឹងទៅលោកគ្រូនឹងព្យាយាមធ្វើវីដេអូច្រើនដើម្បីឲ្យបងប្អូនគ្នាបានអានឹងមកធ្វើឲ្យគូក្បាលខ្លួនឯងរីកច្រើនជាងមុនបាទឥឡូវចូលទៅចុងក្រោយណាបាទចុងក្រោយលោកគ្រូថាជាចំណុចក្លំធំមែនតើបាទដើម្បីឲ្យបងប្អូនគ្នាមានពេលអភិវឌ្ឍខ្លួនឯងនៅពេលដែលខ្លួនឯងកំពុងរវល់ជាមួយនឹងការងាររកស៊ីហ្នឹងណាបាទពេលដែលចេញរកស៊ីដំបូងណាបងប្អូនគ្នា3ខែដំបូងហ្នឹងណាអ្នកខ្លះរួមទាំងកូនសិស្សលោកគ្រូផងណាបាទគឺគាត់និយាយរួមគឺគាត់ធ្វើការដោយអត់សឹងតែអត់ដេកបាទនិយាយរួមទៅដល់ផ្ទះគឺហត់យកតែម្ដងបាទអ្នកខ្លះរហូតដល់4 10ម៉ោងមួយថ្ងៃបាទអញ្ចឹងអត់មានពេលដើម្បីអភិវឌ្ឍទេឥឡូវជាគំនិតដែលលោកគ្រូចង់ផ្ញើទៅដល់អ្នកគ្នាបាទចេញជាគំនិតដើម្បីដល់អ្នកគ្នាអាចយកទៅឲ្យមានពេលក្នុងការអភិវឌ្ឍខ្លួនឯងហ្នឹងគឺរស់ស៊ីបដាសាក់គំនិតថ្មីថ្មីបដានេះជាអ្វីដែលលោកគ្រូបានឆ្លងកាត់បាទអញ្ចឹងមិញហ្នឹងទី1ទី2មិញហ្នឹងគឺធ្វើឲ្យទាំងអស់គ្នាមានគំនិតថ្មីហើយអាទី1ទី2មិញប៉ុន្តែមានគំនិតថ្មីអត់គ្រប់គ្រាន់ទេបាទអត់គ្រប់គ្រាន់ទេដើម្បីឲ្យទាំងអស់គ្នាអាចជោគជ័យនៅក្នុងការអភិវឌ្ឍខ្លួនឯងបានណាបាទវិញតាល់តែទាំងអស់គ្នាអនុវត្តគំនិតប្រើប្រាអនុវត្តគំនិតថ្មីថ្មីប្រើប្រាលោកគ្រូលើកឧទាហរណ៍ថាលក់ចំណុចពិសេសបាទឥឡូវថ្ងៃស្អែកនេះលោកគ្រូបរៀនក្បួនកសាងចំណុចពិសេសហ្នឹងបាទនៅ CJCC ពេលថ្ងៃអញ្ចឹងលោកគ្រូនឹងបង្ហាញបាទក្បួនដែលទាំងអស់គ្នាអាចកសាងចំណុចពិសេសហ្នឹងបានអញ្ចឹងទាំងអស់គ្នាស្ដាប់វីដេអូលោកគ្រូហើយយកអាក្បួនហ្នឹងយកទៅសាកមកឃើញទេបាទហើយស្ដាប់តាមឡានតាតាមឡានតាមឡានតាមផ្លូវពេលដែលយើងទៅធ្វើការហ្នឹងបើស្ដាប់ទៅហើយតទៅទៅដល់អอฟហ្វិសយកអាកំណត់ហ្នឹងយកទៅសាកហ្មងបាទយកទៅសាកមើលតើសាកលក់ចំណុចពិសេសមើលតើការលក់យើងវាកើនទេបាទហើយសាកហ្នឹងសាកឲ្យវាប្រកបទៅជាណាកុំសាកលេងលេងបាទមានគ្នាយើងខ្លះយកកំណត់ថ្មីយកទៅសាកប៉ុន្តែសាកអត់ខំណាបាទសាកតាមឆាវបោះបង់ចោលហើយតើពេលបងប្អូនសាកគំនិតអញ្ចឹងណាគំនិតនឹងអត់សូវមានផ្លែផ្កាទេបងប្អូនសាកហើយស៊ូមួយអាគំនិតអញ្ចឹងណាអញ្ចឹងលោកគ្រូលើទីហោថាវីដេអូដែលលោកគ្រូធ្វើម្សិលមិញលក់ចំណុចពិសេសប្រសើរជាងលក់បញ្ចុះតម្លៃអញ្ចឹងសម្រាប់អ្នកដែលកំពុងលក់បញ្ចុះតម្លៃឈប់បញ្ចុះតម្លៃលក់ចំណុចពិសេសវិញមើលអញ្ចឹងរៀនលក់ចំណុចពិសេសមើលតើការលក់យើងកើនទេនេះបងប្អូនណោមនីសាកអញ្ចឹងនៅក្នុងការរស់ស៊ីបាទគឺអានឹងហើយគេហៅថាការអភិវឌ្ឍខ្លួនឯងហើយបងប្អូនអត់សាក់អីទេសោះទេចេះតែខំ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 ផ្លូវដែរណាអត់ទៅប្រមូលគំនិតថ្មីមកទៀតណាមិញហ្នឹងមានគ្នាយើងសួរតាក់ទងរឿងដឹកនាំអញ្ចឹងលោកគ្រូបាទលោកគ្រូបានដាក់គោលដៅ2019នេះគឺជំនាញដឹកនាំណាអញ្ចឹងលោកគ្រូប្រមូលគំនិតមកខ្លះអីអត់អញ្ចឹងលោកគ្រូយកអាគំនិតហ្នឹងយកទៅសាក់ក្នុងក្រុមហ៊ុនអញ្ចឹងទៅធ្វើការហ្នឹងគឺទៅធ្វើការនៅកន្លែងរស់ស៊ីហ្នឹងទៅរស់ស៊ីហ្នឹងគឺទៅសាកគំនិតថ្មីដែលខ្លួនឯងបានប្រមូល
អានឹងហើយគេហៅថាក្បួនអភិវឌ្ឍខ្លួនឯងបាទអញ្ចឹងលោកគ្រូក៏លោកគ្រូសាកក្បួនដឹកនាំដោយប្រើបេះដូងបាទខ្ញុំអាសូរគ្នាយើងខ្លះដែលកំពុងធ្វើការនិយាយរួមគឺ stress អូយ stress បាទសូម្បីតែគ្នាខ្ញុំខ្លះក៏នៅ stress ដែរបាទជាមេដឹកនាំអត់ចង់ឃើញអញ្ចឹងទេបាទអញ្ចឹងខ្ញុំត្រូវធ្វើម៉េចទេគឺលោកគ្រូប្រមូលអាគំនិតតកតងមួយការដឹកនាំដោយប្រើបេះដូងតើគេធ្វើអីខ្លះអញ្ចឹងលោកគ្រូមើលសាកគិនតែគាត់ប៉កែគេធ្វើអ៊ីចឹងគេធ្វើអ៊ីចឹងតបណោះលោកគ្រូចាប់ដើមសាកធ្វើនៅ BC Cambodia បាទអញ្ចឹងនៅ BC Cambodia រាល់ថ្ងៃគឺមានកន្លែងសម្រាប់បាទសម្រាប់កូនក្រុមខ្ញុំបាទក្រុមចាប់ក្រហមគាត់មានកន្លែងគេងបាទនៅ office រាល់ថ្ងៃមានកន្លែងគេងបើសិនបើក្រុមហ៊ុនចេះតែរីកចម្រើនទៅលោកគូនឹងរៀបចំកន្លែងគេងកន្លែងស្នាក់នៅឲ្យមាននិយាយរួមចង់ស្នាក់នៅហ្មងណាបាទចង់រស់នៅហ្មងធ្វើម៉េចឲ្យជីវិតរបស់ពួកគាត់ប្រសើរជាងមុនហ៎បាទហើយមកលើនឹងម៉ោងបាយមានបាយដឹកមកដល់ office បាទពួកយើងញ៉ាំបាយដាក់ខែបាទបាយដាក់ខែអញ្ចឹងញ៉ាំបាយដាក់ខែបាទថ្មគោលអ្នករៀបចំបាទអញ្ចឹងរាល់ថ្ងៃញ៉ាំបាយផងថ្មគោលបាទអឺរាល់ថ្ងៃបាទតោះគ្នាមើលហេតុអីបានជាត្រូវញ៉ាំបាយជុំគ្នាអញ្ចឹងបាទពេលញ៉ាំបាយជុំគ្នាខ្ញុំឃើញពួកគាត់ទៅម៉ោងបាយទៅជុំគ្នាណាគាត់ចែកម្លែកគ្នាបាយចែកម្លែកគ្នាទៅបាទដួសបាយចែកម្លែកគ្នាទៅតោះគ្នាឃើញហើយបាទអញ្ចឹងណាបាទនេះគឺជារបៀបថ្មីដែលខ្ញុំកំពុងតែដឹកនាំបាទហើយពីមុនខ្ញុំអត់ខ្វល់ទេអ្នកឯងទៅញ៉ាំបាយណាញ៉ាំទៅអ្នកឯងគេងណាគេងទៅអ្នកឯងចំណាយមិនចំណាយទៅធ្វើយ៉ាងម៉េចឲ្យតែធ្វើការឲ្យខ្ញុំចេញពីមុនណាប៉ុន្តែឥឡូវខ្ញុំជំរុញអារបៀបដឹកនាំចាស់ចោលខ្ញុំសារអាគំនិតដឹកនាំបែបថ្មីគឺប្រើបេះដូងបាទដឹកនាំដោយប្រើបេះដូងគឺខ្ញុំចេញសកម្មភាពអញ្ចឹងហើយអត់តន់អស់ទេទុំតែចាប់ផ្ដើមអនុវត្តទេហើយចាប់ផ្ដើមឃើញផ្លែផ្កាកើតឡើងតោះនេះឃើញហើយចាប់ផ្ដើមឃើញផ្លែផ្កាចេញមកបាទហើយតានឹងហើយដែលធ្វើឲ្យលោកគ្រូคลายទៅជាអ្នករស់ស៊ីម្នាក់ដែលមានគំនិតខួរក្បាលរីកធំជាងមុនបាទខួរក្បាលរីកធំជាងមុនហ៎វាចេញមកពីការដែលលោកគ្រូបានអភិវឌ្ឍខ្លួនឯងហើយអភិវឌ្ឍខ្លួនឯងហ្នឹងគឺអីគេនេះហោស៊ីបដាសាកកំណត់ថ្មីបដាអញ្ចឹងអញ្ចឹងពីថ្ងៃហ្នឹងទៅទី1ទី2គឺប្រមូលកំណត់ថ្មីថ្មីហ៎អញ្ចឹងដល់ទៅចូលដល់ទី3គឺសាកកំណត់ថ្មីនៅកន្លែងការងារហ្នឹងតែម្ដងឃើញអត់បាទហ្នឹងណាហើយកុំយល់លេះណាពីថ្ងៃហ្នឹងទៅកុំយល់លេះលោកគ្រូខ្ញុំរវល់ណាស់អត់មានពេលអភិវឌ្ឍខ្លួនឯងទេដើរផ្លូវហ្នឹងខុសហើយណាដើរផ្លូវនឹងកំពុងតែដើរខុសហើយបាទពីណាគេក៏ដោយណារស់ស៊ីអីក៏ដោយរស់ស៊ីមុខរបរកាន់តែធំត្រូវតែមានពេលអភិវឌ្ឍខ្លួនឯងកាន់តែខ្លាំងបាទអ្នកខ្លះ 70% គាត់រៀនណាគាត់អានសៀវភៅបាទគាត់អានព័ត៌មានបាទគាត់ស្ដាប់គាត់ប្រឹក្សាបាទគាត់សាកគំនិតថ្មីថ្មី 30% ទៀតគឺជាការងារដែលគាត់ធ្វើរាល់ថ្ងៃតោះទីឃើញអត់បាទហើយពួកគាត់ជោគជ័យខ្លាំងណាស់បាទហើយខ្ញុំកំពុងតែសាកខ្លួនឯងបាទលោកគ្រូមិនតន់ជោគជ័យអីជាធំដុំទេបាទប៉ុន្តែលោកគ្រូកំពុងតែសាកខ្លួនឯងហើយឃើញលទ្ធផលចេញមកបដាបដាហើយលោកគ្រូចង់ឃើញតអស់គ្នាដែលកំពុងតែរស់ស៊ីរាល់ថ្ងៃហ្នឹងចង់ឃើញតអស់គ្នាមានលទ្ធផលចឹងដែរតោះនេះបាទអញ្ចឹងណាអញ្ចឹងសង្ឃឹមថាតអស់គ្នាវីដេអូមួយនេះនឹងឈប់ឲ្យតអស់គ្នាយល់លេះទៀតថាអត់មានពេលអភិវឌ្ឍខ្លួនឯង
ណាហើយសម្រាប់អ្នកដែលនៅចូលមកក្រោយគេសូមបើកមើលវីដេអូនេះម្ដងទៀតណាបាទពួកឃើញគ្នាយើងខ្លះសួរសំណួរដែរដែរបានន័យថាអត់បានតន់មើលវីដេអូចាស់ចាស់ទេអញ្ចឹងគួរតែមើលវីដេអូចាស់ចាស់ដែលលោកគ្រូធ្វើហ្នឹងមើលឲ្យអស់ណាមើលឲ្យអស់ហើយនាំគ្នាសួរទៀតមកបាទសួរណាដែលលោកគ្រូអត់តន់និយាយបាទសួរណាដែលលោកគ្រូអត់តន់និយាយទៅលោកគ្រូនឹងធ្វើវីដេអូថ្មីថ្មីសម្រាប់ទាំងអស់គ្នាថែមណាបាទហើយចុងក្រោយកុំភ្លេចចូល subscribe ម្នាក់មួយម្នាក់មួយផងបាទហើយនៅថ្ងៃទី8ខែ12នេះលោកគ្រូរៀបចំពិធីសម្ពោធសភៅថ្មីបាទសភៅទី3ហើយមានក្រុមចាបក្រហមគាត់ចេញសម្ពោធសភៅគាត់ដែររៀងរៀងខ្លួនបាទតែបងប្អូនគ្នាទៅជួបជុំនៅថ្ងៃទី8ហ្នឹងមួយថ្ងៃពេញបាទនៅ CCCC បងប្អូនគ្នាទៅទៅបាទនឹងមានគំនិតច្រើនណាស់បាទពួកអ្នកនិពន្ធគាត់នឹងឡើងនិយាយសង្ខេបពីសភៅគាត់ណាបាទហើយបងប្អូនគ្នាមានឱកាសទិញសភៅថ្មីថ្មីទៅម្ចឹងណាបាទអញ្ចឹងកុំភ្លេចទៅចូលរួមបងប្អូនគ្នាហើយចុងក្រោយសម្រាប់អ្នកដែលអត់ទាន់បានបើកមើលវីដេអូ live តនេះពីដើមមកទេសូមមេត្តាមើលឡើងវិញណានៅពេលដែលមានពេលជាពិសេសមួយម៉ោងនេះបើបងប្អូនស្អែកបើកស្ដាប់នៅតាមឡានណាពេលទៅ office បាទនៅពេលនេះបងប្អូនទៅដល់ office គឺអាចស្ដាប់បានគ្រប់ជ្រុងជ្រោយទាំងអស់ណាបាទហើយ complete ចូល subscribe channel YouTube របស់គ្រូមួយផងបាទអរគុណច្រើនណាជួបគ្នាឱកាសក្រោយទៀតបាទអរគុណ